យើងត្រូវខិតខំក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវខិតខំជំរុញប្រជាពលរដ្ឋរបស់យើងឲ្យអនុវត្តនៅការផលិតដោយប្រើជីធម្មជាតិជំនួសឲ្យការប្រើជីគីមីដែលវាមិនមែនគ្រាន់តែជាបញ្ហាទីផ្សារខាងក្រៅទេក៏ប៉ុន្តែវាពាក់ព័ន្ធជាមួយនឹងប្រជាពលរដ្ឋរបស់យើងតែម្ដងក្នុងនោះបលាយបការអីនេះនេះគឺធានាទឹកខិតខំយ៉ាងម៉េចដើម្បីកុំឲ្យប្រជាពលរដ្ឋរបស់យើងប្រើប្រាស់ជីធម្មជាតិហើយកាត់បន្ថយការនាំចូលនៃបណ្ដាផលិតផលដែលប្រើជាតិគីមីដែលវានាំទៅដល់ការបំផ្លាញសុខភាពសម្រាប់ប្រជាពលរដ្ឋរបស់យើងអញ្ចឹងយើងមានលទ្ធភាពអាចធ្វើទៅបានព្រោះដីរបស់យើងនៅមានសេសសល់ច្រើនណាស់ហើយប្រជាពលរដ្ឋរបស់យើងក៏មានលទ្ធភាពដើម្បីបង្កើតឲ្យមានឱកាសប្រើប្រាស់ជីធម្មជាតិមានបលែកបកាជាច្រើននៅក្នុងប្រទេសរបស់យើងហើយក៏អភិវនិយចំពោះប្រជាពលរដ្ឋរបស់យើងយកចិត្តទុកដាក់ការដាំដុះដោយមិនប្រើជាតិគីមីទន្ទឹមជាមួយគ្រានោះអំពាវនាវចំពោះអ្នកដែលទិញគឺខិតខំទិញនៅអវ័យនៅផលិតផលឬក៏គេហៅតាមដាំដាំដុះណាដែលមិនប្រើជាតិគីមីដែលមិនប្រើជាតិគីមីហើយខាងកម្មគនត្រូលក៏ត្រូវតដើរតួនាទីមួយដែរនៅក្នុងការត្រួតពិនិត្យលើការប្រើប្រាស់ជាតិគីមីដែលវាទៅលើកម្រិតកំណត់ហើយឈានទៅដល់ការបំផ្លាញសុខភាពប្រជាពលរដ្ឋក្រសួងសុខាភិបាលដែលជាអ្នកនាំមុខនៅក្នុងបញ្ហាតាក់ទិនទៅនឹងសុខភាពចំណីអាហារនេះក៏ត្រូវមានការទទួលខុសត្រូវចំពោះពលរដ្ឋរបស់យើងចំណុចនេះជាចំណុចដែលយើងត្រូវមើលគឺប្រទេសមួយចំនួនគឺប្រើប្រាស់ដើម្បីឲ្យរីកធំធាត់ឆាប់រហ័សកសិករយើងមួយចំនួនដើម្បីឲ្យរីកធំធាត់ឆាប់រហ័សលែងពួយអាជាតិគីមីនឹងខ្លាំងហ្មងជាតិគីមីនឹងខ្លាំងហើយដែលវានឹងនាំវានាំទៅដល់ផលប៉ះពាល់សម្រាប់ប្រជាពលរដ្ឋរបស់យើងដែលគាត់មិនបានដឹងហើយអំពាវនាវចំពោះប្រជាពលរដ្ឋជាអ្នកទិញសុំមេតាកុំទិញនៅអដែងណែផលិតផលណាដែលមានជាតិគីមីព្រោះនេះវាហាក់ដូចជាយើងបានធ្វើពហិការមិនប្រើប្រាស់នៅផលិតផលដែលមានជាតិគីមីផងដែរមានជាតិគីមីផងដែរបើយើងធ្វើបានយ៉ាងដូចនេះពួកអ្នកដែលប្រើទិញយកអ្វីដែលជាសូមបីតែអ្វីបកាបកងអីហ្នឹងពេលខ្លះគាត់ដាក់អាជីវកម្មហ្នឹងដើម្បីទុកបានយូរអញ្ចឹងប្រជាពលរដ្ឋយើងអត់បានដឹងអញ្ចឹងបើសិនជាប្រជាពលរដ្ឋរបស់យើងពង្រឹងភាពជាម្ចាស់ក្នុងការទិញមកទទួលទៀតហើយពិនិត្យអារឿងហ្នឹងឲ្យបានច្បាស់គឺវាល្អប្រសើរសម្រាប់ទាំងអស់គ្នា